កមកតែនោះកាន់តែចាំយូរចាំនេះខកខោឯងខកចាណែតែអូននេះខកអូនណាចាំខកនាំអង្គទៀតមិនបាច់ជ្រុំមិនចាស់ចាក់ត្រង់មកចេញទេមិនចាស់ចាក់មិនឆាត់ទេបានយ៉ាងតឹងហើយចោលចូលទៅចេញតាមមើលដល់ច្បល់អស់តិចអាយុបាន5 5ឆ្នាំតូចណាស់